Chà, rất dễ bọn tặng ọc này, và có một căn video này cứ sao cho thằng mình đồng tiền chẳng thấy nên cứ này cứ mình video mỗi cho chúng ta căn bọn ọc này cứ chỉ làm hạt đỏ sang chẳng bị sập hợp bom hạt tịt đạp thì phía mỗi tầm po tim mà rồi mà pay bốn đại đó tầm po tim mà pay bốn cứ hạt lịch bốnต่อไปថ្ងៃមុនដែលលំហាត់នេះគឺប្រធានរបស់យើងគេថាគេមានពហុធាពេលនៃ x ចែកជាមួយនឹង x ដក1មានសំណល់4ហើយពេលនៃ x នឹងដកដែរចែកជាមួយនឹង x ដក3មានសំណល់10អញ្ចឹងឲ្យយើងរកសំណល់នៅពេលដែលយើងយកពេលនៃ x ហ្នឹងចែកជាមួយនឹង x ដក1ហើយនឹង x ដក3ចាអញ្ចឹងតោះយើងធ្វើទាំងអស់គ្នាចូលរួមធ្វើនិងចូលរួមគិតណាអញ្ចឹងឲ្យយើងរកសំណល់ពេលដែលពេលនៃ x របស់យើងចែកជាមួយនឹងចែកនឹង x ដក1ហើយនឹង x ដក3ចាអញ្ចឹងតាមសមត្ថកម្មដែលគេប្រាប់រកសំណល់នៅពេលដែលពេលនៃ x ចែកជាមួយនឹង x ដក1និង x ដក3នេះតាមអ្វីដែលយើងដឹងណាពីអ្វីដែលគេសួររកហ្នឹងមានថាពេល x របស់យើងត្រង់ចំណុចនេះគឺដល់តួនាទីជាតំណាងចែកត្រូវទេបងប្អូនអរគ្នាហើយចែកនឹង x ដក1กับ x ដក3នេះមានថានេះគឺជាតួចែកចឹងខាងនេះយើងមានមួយតំណាងចែកនិងតួចែកជាធម្មតានៅក្នុងកម្មវិធីចែករបស់យើងគឺយើងមានគេខ្លះឧទាហរណ៍អ្នកគ្រូយក7ចែកជាមួយនឹង2អញ្ចឹងបាន3ដងអញ្ចឹងដក6នៅសល់1ជាទូទៅនៅក្នុងកម្មវិធីចែករបស់យើងគឺយើងមានតំណាងចែកចាមានតួចែកហើយ3នេះគឺជាផលចែកចាហើយនឹងមួយនេះគឺជាសំណល់ចាឥឡូវយើងទៅមានតំណាងចែកហើយនឹងតួចែកមានតែ2ឯងចឹងនៅសល់ផលចែកនិងសំណល់ដែលយើងអត់ទាន់ស្គាល់អញ្ចឹងដើម្បីងាយស្រួលក្នុងការសរសេរដំបូងគឺអ្នកគ្រូតាំងសិនណាអ្នកគ្រូតាំងសិនអ្នកគ្រូតាំងចាគួយអ្នក x មួយចោះជាផលចែកចាជាផលចែករវាងពេលនៃ x ជាមួយនឹង x ដក1ក៏តាន x ដក3របស់យើងនឹងឯងហើយមួយទៀតគឺសំណល់តែសំណល់យើងអត់មានចេះតែតាំងទេយើងសង្កេតមើលតួចែករបស់យើងណាតួចែករបស់យើងគឺត្រូវនឹង x ដក1ក៏តាន x ដក3បើសិនជាអ្នកគុណពលាទៅ x គុណនឹង x គឺបាន x ការ៉េណាក្រែងគឺបាន x ការ៉េចឹងជាទូទៅសំណល់គឺអត់អាចធំជាងតួចែកបានទេបើសិនជាតួចែករបស់យើងគុណទៅដឺក្រេខ្ពស់វាត្រឹម2ដូចលំហាត់របស់យើងណាចាំថាសំណល់របស់យើងគឺត្រូវមានដឺក្រេតូចជាងតួចែក1បើយើងគុណទៅឃើញដឺក្រេ2ចាំថាសំណល់យើងគឺត្រូវនៅសល់តែដឺក្រេទី1ទេចឹងអ្នកគ្រូតាំងសំណល់យើងគឺអក្សរ a ណាស្មើនឹងតម្រងទូទៅនៃភូធាដឺក្រេទី1របស់យើងត្រូវនឹង ax បូក b ចានឹងឯងគឺជាសំណល់តែបើសិនជាតួចែករបស់យើងដឺក្រេទី3យើងតាំងសំណល់ជាដឺក្រេទី2អីចឹងទៅណាតែតាមប្រធានជាក់ស្ដែងចឹងបន្ទាប់ពីយើងតាំងហើយបើយើងចង់ទៅសេតំណាងចែករបស់យើងណាពេល x របស់យើងវិញជាទូទៅគឺយើងត្រូវយកតួចែកចាតួចែកត្រូវនឹង x ដក1កតានឹង x ដក3គុណនឹងផលចែកហើយបានបូកជាមួយនឹងសំណល់ដូចលេខនេះចឹងណាដែលគ្រូឧទាហរណ៍នេះបើយើងចង់រក7យើងត្រូវយកតួចែកគឺ2គុណផលចែកគឺ3បូកនឹងសំណល់ឃើញ7វិញហើយបានប៉ុណ្ណឹងហើយយើងចាប់ដើមប្រើសមត្ថកម្មរបស់យើងមកគេថាមិនដែរគេថានៅពេលដែលពេលនៃ x របស់យើងចែកនឹង x ដក1មានសំណល់4ឥឡូវគ្រូទៅសេសិនណាគេថាពេលនៃ x ចែកនឹងចា x ដក1មានសំណល់ចាមានសំណល់4ចាអញ្ចឹងតាមរយៈមក clear នឹងតែម្ដងយើងទៀងបានមិនដែរជាទូទៅសំណល់គឺតែអក្សរ a ត្រូវស្មើនឹងពេលនៃឬរបស់តួចែករបស់យើងណាអញ្ចឹងតួចែកយើងគឺ x ដក1ចាំថាពេលយើងត្រូវរកពេលនៃ1ហើយត្រូវស្មើជាមួយនឹង4តាមសមត្ថកម្មហ្នឹងហើយបងអូនគ្រាន់តែយកមួយហ្នឹងជួសកន្លែងពេលនៃ x របស់យើងទេអញ្ចឹងពេលនៃ x នេះយើងស្គាល់ជួសក្នុង a លើកន្លែងនេះនេះដែលគ្រូគូវាអញ្ចឹងជួសមួយយើងជួសអានេះទៅជាលេខ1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 ទាំងអស់ណាកន្លែងហ្នឹងប្ដូរទៅជាលេខ1ទាំងអស់ចឹងពេលនីមួយនៅតែដល់ពេលកន្លែងកន្សំនេះណា1ដក1គឺ0ហើយចឹង0គុណនឹងកន្លែងនេះទាំងអស់គឺ0មិនខ្វល់ទេហើយ1គុណ a គឺ 1a ចឹងបាន a បូក b ដែរគឺស្មើ4គឺទុកវាជាសមីការមួយសិនហើយធ្វើដូចគ្នាណាយើងមើលសមត្ថកម្មមួយទៀតគេថាហើយបើសិនយើងយកពេលនៃ x នេះចែកនឹង x ដក3ម្ដងមានសំណល់ប៉ុន្មានចាពេលនៃ x ចែកនឹងចា x ដក3មានសំណល់ចាមានសំណល់10ចឹងតាមរយៈប្រយោគហ្នឹងគ្នាហ្នឹងគឺយើងទីបាន r ស្មើនឹងពេលនៃចាបើ x ដក3គឺពេលនៃ3ត្រូវស្មើនឹង10ចឹងយើងចំណុចដូចគ្នាមានន័យថាបងអូនត្រូវយក3ជំនួសកន្លែង x នេះម្ដងណាទៅជាលេខ3ខាងនេះក៏លេខ3
លេខ3គួយលេខ3 a គុណនឹង3ដូចគ្នាចឹង3ដក1នៅសល់2តែនេះ3ដក3គឺ0នេះជំនឿថាកន្សំនេះក៏0ដែរទាំងអស់នេះចា0ដែរចឹង3គុណ a គឺ 3a ចឹងគ្រូបាន 3a បូក b ស្មើនឹង10អានេះគឺសមីការទី2ចឹងបងប្អូនគ្រាន់តែយកសមីការ1និងសមីការ2ចងវាជាប្រព័ន្ធដោះស្រាយរក AB ទៅនឹងឃើញសំណល់របស់យើងហើយណាចឹងយើងបានតាម1និង2របស់យើងណាតាម1និង2ក៏ប៉ុន្តែយើងត្រូវតាម1និង2សិនណាមិនយើងបានណាឡូវសេខុស clean នេះអីគេតាបាន a បូក b ស្មើ4 1ហើយនឹង 3a បូក b ស្មើនឹង10មួយទៀតចឹងបំបត្តិអញ្ញត្តិអីស្រួលបំបត្តិ b ទៅស្រួលជាងចឹងយើងដកបំបត្តិហើយណាចាអញ្ចឹង a ដក 3a នៅសល់ដក 2a b ដក b គឺ0 4ដក10គឺបានដក6ចឹងទីបាន a ស្មើដក6ចែកឲ្យដក2ចឹងស្មើ3ឃើញ a ហើយយកជួរក្នុងសមីការទី1ទៅដើម្បីរក b ម្ដងចឹងបាន3បូក b នៅតែគឺស្មើ4ឬក៏ b របស់យើងស្មើ4ដក3ស្មើ1អស់ហើយណាបងប្អូនទាំងអស់គ្នាឥឡូវយើងរក a និងរក b ឃើញហើយអ្នកគ្រូយក a b ដែលយើងរកឃើញមកចំណុះនៅក្នុងសំណល់ដែលយើងតាំងនេះវិញអញ្ចឹងដូចនេះសំណល់នៃពហុធាចាសំណល់របស់ p នៃ x ចែកនឹង x ដក1កតានឹង x ដក3គឺ ax បូក b ចឹង a គឺយើងឃើញ3ចឹងបាន 3x b យើងឃើញ1ចឹងបាន 3x បូក1ចាហ្នឹងគឺជាចម្លើយណាដែលយើងត្រូវសរសេរប្រាទឹកឲ្យលោកម្ដងចាស់ណាឲ្យមានក្បាច់បន្តិចចាអរគុណណាចឹងសម្រាប់ថ្ងៃនេះវីដេអូអ្នកគ្រូមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានពីដើមដល់ចប់ហើយយើងនឹងជួបគ្នាវីដេអូក្រោយទៀតបើសិនជាបងមានលំហាត់ណាឆ្ងល់មានចម្ងល់អាចឆាតនៅក្នុង channel របស់អ្នកគ្រូបានណាអាចសួរនៅក្នុងនឹងបានអរគុណបាយបាយជួបគ្នាវីដេអូបន្តទៀត